សួស្តីបងប្អូនទាំងអស់គ្នាដល់ពេលនេះលោកគ្រូធ្វើការចែករំលែកលំហាត់មួយសំខាន់ទាក់ទងនឹងការប្រឡងសញ្ញាបត្រជាពិសេសបងប្អូនថ្នាក់ទី12ថ្នាក់វិទ្យាសាស្ត្រសង្គមដែលត្រៀមប្រឡងសញ្ញាបត្រនៅថ្ងៃខាងមុខលំហាត់ដែលអ្នកទាំងអស់គ្នាឃើញនៅលើអេក្រង់វីដេអូនេះគឺជាលំហាត់សិក្សាអនុគមហើយបន្ទុកវាពី30គត់ទៅដល់35មែនទេជឿថាបងប្អូនអាចដឹងអំពីបន្ទុកទុកជាមុនហើយជារៀងរាល់ឆ្នាំវិញ្ញាសាប្រឡងបាក់ឌុបតែងតែឃើញលំហាត់សិក្សាអនុគមបន្ទុកនៅក្នុងចន្លោះនេះឯងម្យ៉ាងនៅពេលដែលអ្នកនរគ្នាឃើញលំហាត់នេះហើយអាចស្កប់វីដេអូសិនចម្លងប្រធានលំហាត់រៀនធ្វើជាមុនបន្ទាប់មកចាំទៀងទាត់ជាមួយចំណាយលោកគ្រូតោះឥឡូវកុំឲ្យខាត់ពេកចាប់ផ្ដើមទៅជាមួយលោកគ្រូដូចតទៅបាទលំហាត់នេះគឺគេឲ្យអនុគម f នៃ x ស្មើ x ការ៉េចែកនឹង x ការ៉េបូក1កំណត់បានគ្រប់ x របស់ r ហើយមាន c ជាក្រាបតំណាងបាទអញ្ចឹងនៅពេលដែលគេឲ្យកំណត់គ្រប់ x របស់ r ហើយនៅក្នុងន័យនេះគឺគេប្រាប់អំពីដែនកំណត់ហើយដែនកំណត់របស់អនុគមគឺ d ស្មើ r ហើយចំពោះដែនកំណត់មួយនេះប្រសិនបើយើងនិយាយអំពីចុងដែនកំណត់គឺយើងពិនិត្យមើលសំណុំ r ហ្នឹងសំណុំ r យកចន្លោះពីដកអនន្តទៅដល់បូកអនន្តអញ្ចឹងបងប្អូននៅពេលដែលស្ដាប់លោកគ្រូនិយាយហើយអាចមិនសូវទាន់អាចពិបាកក្នុងការស្រមៃគិតដើម្បីជាជំនួយអ្នករាល់គ្នាសរសេរនៅលើក្រដាសព្រាងហើយពិនិត្យមើលស្ដាប់អ្វីដែលលោកគ្រូបានណែនាំសំណុំ r គឺយកចន្លោះពីដកអនន្តទៅដល់បូកអនន្តអញ្ចឹងត្រង់ដកអនន្តត្រង់បូកអនន្តទាំងពីរនោះហើយគឺជាចុងដែនកំណត់ប្រសិនបើគេឲ្យយើងរកលីមីតចុងដែនកំណត់គឺរកលីមីតត្រង់ដកអនន្ត1និងត្រង់បូកអនន្ត1បាទតោះឥឡូវលោកគ្រូធ្វើការបញ្ជាក់បន្ថែមប៉ុណ្ណេះចូលទៅដល់សំណួរករកតម្លៃ a និង b ដើម្បីឲ្យបានសមភាពបាទសមភាពបែបនេះតោះឥឡូវចូលទៅមើលចម្លើយទាំងអស់គ្នាបាទនេះរកតម្លៃ a និង b ដើម្បីបានសមភាពហ្នឹងលុះត្រាតែលោកគ្រូរៀបចំទៅជាបែបនេះបាទការរៀបចំបែបនេះគឺចង់បញ្ជាក់ថាអង្គខាងស្ដាំលោកគ្រូធ្វើការតម្រូវភាគបែងបាទធ្វើការតម្រូវភាគបែងណាដើម្បីឲ្យភាគបែងដូចគ្នាទៅអង្គសងខាងនោះបាទអញ្ចឹងសម្រាប់ a ដើម្បីបានភាគបែង x ការ៉េបូក1ដែរតលតែ a នោះគុណជាមួយនឹង x ការ៉េបូក1តែម្ដងអញ្ចឹងយើងគុណទៅបាន a ការ៉េយើងយក a គុណទៀតបានបូក a ចំណែកបូក b ភាគបែងវាគឺមានហើយ x ការ៉េបូក1អញ្ចឹងបូក b ទុកនៅដដែលពេលបានប៉ុណ្ណឹងហើយយើងធ្វើការផ្ទឹមបាទនេះផ្ទឹមអង្គសងខាងផ្ទឹមអង្គសងខាងយើងឃើញថាភាគបែងដូចគ្នាហើយអញ្ចឹងយើងផ្ទឹមភាគយកការផ្ទឹមភាគយកគេផ្ទឹមយ៉ាងម៉េចគឺគេពិនិត្យមើលមេគុណរបស់ x តាមក្រុមវាទៀតក្រុម x ការ៉េតាមក្រុម x ការ៉េក្រុម x តាមក្រុម x ក្រុមអត់ x តាមក្រុមអត់ x គេហៅថាក្រុមលេខនោះឯងអញ្ចឹងនៅខាងភាគយកមានក្រុម x ការ៉េមួយក្រុមទីនេះមេគុណ1ទីនេះមេគុណ a អញ្ចឹងយើងក៏ដាក់ថា a ស្មើ1ហើយមួយក្រុមទៀតគឺក្រុមអត់ x បាទក្រុមអត់ x ខាងស្ដាំនេះគឺ a បូក b រីឯខាងឆ្វេងនេះវិញអត់មានទេអត់មានគឺ0បានជាប្រព័ន្ធសមីការបែបហ្នឹងយើងមានចម្លើយ a បាត់ទៅហើយនៅសល់ចម្លើយ b បាទនៅសល់ចម្លើយ b អ្នកនរគ្នាគ្រាន់តែយកតម្លៃ a ទៅជួសចូលទៅជួសត្រង់នេះណាបានតែជា1បូក b ស្មើ0លោកគ្រូសូមបញ្ជាក់ម្ដងទៀតចំពោះបងប្អូនដែលមិនសូវយល់បងប្អូនស្ដាប់សំឡេងលោកគ្រូហើយយកក្រដាសព្រាងមកសរសេរហើយគិតទៅតាមអ្វីដែលលោកគ្រូបាននិយាយព្រោះបងប្អូនមួយចំនួនពិបាកស្រមៃគិតក្នុងការស្ដាប់លោកគ្រូបញ្យល់ពេលដែលបងប្អូនសរសេរដាក់ក្រដាសព្រាងទៅបងប្អូនអាចយល់បានហើយណាអញ្ចឹងម្ដងទៀតនៅពេលដែល a ស្មើ1យើងយក1មកជួសត្រង់នេះទៅអញ្ចឹងក្នុងទំនាក់ទំនងទី2ទៅជា1បូក b ស្មើ0យើងបោះ1ទៅស្ដាំទៅណាតួបូកបោះទៅខ្លាយជាតួដកបាទនេះទទួលបានចម្លើយ b ស្មើដក1បាទអញ្ចឹងយើងដាក់ដូចនេះទៅណាកន្សោមនឹងស្មើគ្នាមាន a ស្មើ1ហើយមាន b ស្មើដក1ជាចម្លើយដែលគេចង់បាន
ប៉ុន្តែនៅក្នុងនេះផងដែរលោកគ្រូសូមបង្ហាញតាមរបៀបមួយទៀតគឺលោកគ្រូយកភាគយកទៅចែកនឹងភាគបែងវិញពេលដែលចែកទៅយើងរៀបទៅជាទម្រង់ផលចែកបូកសំណល់លើតួចែកតាមនឹងក៏បានដែរផលចែកបូកសំណល់លើតួចែកឥឡូវទាំងអស់គ្នាពិនិត្យមើលលោកគ្រូបង្ហាញណាបាទនេះវិធីចែកពូធាគឺយើងយកភាគយកដែលជា x ការ៉េហ្នឹងទៅចែកនឹងភាគបែងដែលជា x ការ៉េបូក1អញ្ចឹងក្បួនដែលយើងចែកគឺយើងយកអថេដែលមាននៅការ៉េខ្ពស់ចែកមុនគេណា x ការ៉េចែក x ការ៉េបាន1មិនថាអញ្ចឹងប៉ុន្តែបើ 2x ការ៉េចែកនឹង x ការ៉េយើងចែកទៅបាន2យើងសរសេរណាអ្នកទាំងអស់គ្នាយើងសរសេរមក x ការ៉េចែកនឹង x ការ៉េបាន1 2x ការ៉េចែកនឹង x ការ៉េបាន2បែបហ្នឹងទៅពេលដែលយើងដាក់ផលចែក1ហើយយើងចាប់ផ្ដើមគុណត្រឡប់ទៅវិញ1គុណនឹង x ការ៉េបាន x ការ៉េដាក់នៅទីនេះបដូរសញ្ញាផងព្រោះបងដឹងហើយនៅក្នុងវិធីចែកគឺមានសញ្ញាដក1រងចាំនៅខាងឆ្វេងប៉ុន្តែយើងបដូរឲ្យហើយទៅដើម្បីយើងងាយស្រួលបូកបំបត្តិបន្តទៀត1គុណនឹង1បាន1ដាក់មកទីនេះគឺបដូរទៅជាដក1ហេតុផលនេះគឺដូចគ្នាមានសញ្ញាដក1ចាំនៅទីនេះធ្វើវិធីដកប៉ុន្តែយើងបដូរសញ្ញាតែម្ដងទៅដើម្បីយើងបូកបំបត្តិស្រួលគិតជាងអញ្ចឹង x ការ៉េដោយការ៉េអស់ហើយនៅសល់តែដក1ទេដក1នេះក៏ធ្វើវិធីចែកលេខកើតដែរនៅពេលដែលយើងធ្វើប្រមាណវិធីចែកយើងចែកលេខបានគឺគេពិនិត្យមើលត្រង់នេះប្រសិនបើកន្សោមថ្មីនៅត្រង់នេះមានដឺការ៉េរបស់វាដឺការ៉េខ្ពស់ណាតូចជាងដឺការ៉េរបស់តួចែកគឺយើងចែកលេខបានហើយដក1នេះខ្លាយទៅជាសំណល់យើងរៀបចម្លើយគឺផលបូកសំណល់លើតួជាការពិតទៅនៅត្រង់នេះគឺសញ្ញាបូកទេហើយសំណល់បែបនេះប៉ុន្តែលោកគ្រូទម្លាក់មកបែបហ្នឹងក៏មួយយ៉ាងដែរផលចែកបូកនឹងសំណល់លើតួចែកបាទនេះផលចែកនេះសំណល់ណាដល់ពេលបានប៉ុណ្ណឹងហើយយើងរៀបចំការផ្ទឹមទៅនេះផ្ទឹមដូចគ្នាអង្គឆ្វេងរៀបតាមអង្គឆ្វេងអង្គស្ដាំរៀបតាមអង្គស្ដាំទៅយើងឃើញទេទម្រង់គឺដូចគ្នានេះa ផ្ទឹមជាមួយលេខ1បូកគឺបូកភាគបែងគឺដូចគ្នា b ភាគយក b ផ្ទឹមជាមួយដក1យើងក៏បានចម្លើយ a ស្មើ1 b ស្មើដក1តែម្ដងដូចទីនេះដែរណាម្យ៉ាងម្នាក់ឥឡូវពេលនេះយើងបន្តមកដល់សំណួរខប៉ុន្តែសំណួរខនេះមានដល់ទៅ2សំណួរទៀតសុទ្ធតែលំហាត់រកលីមីតអញ្ចឹងយើងចាប់ផ្ដើមសំណួរទី1កណនីលីមីតត្រង់ដកអនន្តត្រង់បូកអនន្តនៃអនុគមណារួចបញ្ជាក់សមីការអសិមតូដេកបាទអញ្ចឹងត្រង់សំណួរទី1នេះមិនមានពាក្យកលឿយទេគឺយើងចាប់ផ្ដើមធ្វើតែម្ដងបាទខសំណួរទី1កណនីលីមីតទាំងពីរយ៉ាងរួចបញ្ជាក់សមីការអសិមតូដេកបន្ទាត់ L យើងយកអនុគមមកនៅក្នុងនេះលោកគ្រូសម្រាប់យកអនុគមថ្មីគឺជាអនុគមបំលែងបានមកដោយការចែកពវិធីឬមួយក៏បានមកដោយសារតែទម្រង់យើងមានស្រាប់នោះ a បូក b លើ x ការ៉េបូក1ណានេះគឺ a យើងរកឃើញស្មើនឹង1នោះហើយ b ស្មើដក1ដាក់ចូលទៅបានតែជា1បូកគុណនឹងដកបានដកវិញដក1លើ x ការ៉េបូក1គិតតាមវិធីចែកពវិធីអំបញ្ញមិញក៏បានដែរបាទនេះទម្រង់វាណាអញ្ចឹងលោកគ្រូសម្រាប់យកអនុគមនេះមកដើម្បីរកលីមីតដោយសារតែយើងកែលីមីតតាមនឹងលឿនបាទជួយចូលត្រង់នេះពេលជួយចូលគឺបូកអនន្តណាមិនថាបូកអនន្តឬដកអនន្តទេយើងគិតថា1ចំនួនលើអនន្ត0បាទហើយ1ដដែលលទ្ធផលគឺ1លីមីតអីគេចិត្តបូកអនន្តគឺចឹងដែរដូចតែគ្នាណាបូកអនន្ត1ចំនួនលើអនន្ត0អញ្ចឹងចម្លើយបាន1ដក0គឺ1បន្តមកយើងឆ្លើយអាសិមតូដេកគឺតាមរយៈលីមីត x គិតចិត្តបូកឬដកអនន្តនឹងឯងនៃ f(x) ស្មើ1ព្រោះថាលីមីតរបស់យើងមាន x គិតចិត្តដកអនន្តផងគិតចិត្តបូកអនន្តផងចម្លើយទទួលបាន1ដូចគ្នាអញ្ចឹងហើយបានជាយើងសរសេរបែបនេះនៅពេលដែលទទួលបានចម្លើយ1ហ្នឹងគឺជា y ស្មើ1តំណាងឲ្យបន្ទាត់ L ហើយបន្ទាត់នោះគឺជាអាស៊ីមតូដេកឥឡូវបន្តទៅសំណួរលេខ2នៅក្នុងសំណួរខបាទលេខ2នេះគឺកណនីលីមីតទៀតលំហាត់នេះប្រសិនបើយើងជួសចូលយើងបានរៀងអនន្តលើអនន្តកាលបើទៅរៀងអនន្តលើអនន្តយើងទាញអថេដែលមានដឺក្រេខ្ពស់ជាកតាឲ្យសម្រួលចោលទៅ
ជាងាយរយចម្លើយឃើញដូចគ្នាក៏ប៉ុន្តែលោកគ្រូអត់ធ្វើតាមហ្នឹងលោកគ្រូធ្វើតាមរយៈការតម្រូវភាគបែងសិនបាទការតម្រូវភាគបែងអញ្ចឹងទៅពេលតម្រូវភាគបែងដក1នេះអត់តមានភាគបែង x ការ៉េបូក1ទេត្រូវគុណបន្ថែមមកបានដក x ការ៉េគុណមកបានដក1អញ្ចឹងទៅបានភាគបែងរួមហើយបាទបូកដក x ការ៉េនេះអស់នៅសល់ប៉ុណ្នេះអញ្ចឹងដល់ពេលយើងជួអនន្តចូលមិនថាបូកអនន្តមិនថាដកអនន្តទេមួយចំនួនលើអនន្ត0បាទមួយយ៉ាងម្នាក់ណាជាយ៉ាងថេដែលមាននៅការ៉េខ្ពស់ក៏មួយយ៉ាងដែរបាទតោះបន្តមកដល់សំណួរទីតាំងធៀបនេះជាទូទៅគឺយើងតែងតែយក YC ទៅដក YL ដើម្បីធ្វើការប្រៀបធៀបជាមួយលេខ0ណាប្រៀបធៀបជាមួយលេខ0ធ្វើផលដកហ្នឹងបើសិនជាធំជាង0មិនចេះថាខ្សែកោង C នៅខាងលើហើយប៉ុន្តែបើសិនជាផលដកឃើញតូចជាង0ខ្សែកោង C គឺនៅខាងក្រោមនេះយើងនិយាយអំពីទីតាំងធៀបចម្លើយរបស់វាគឺគេចង់បានថានៅខាងលើឬក៏នៅខាងក្រោមហើយអាចកាត់គ្នាដែរទេបាទខ្លឹមសារទាំងអស់ហ្នឹងណាបាទយើងមើលទៅតាមរយៈ limit ខាងលើបានន័យថាលោកគ្រូបានធ្វើផលដកទៅហើយនេះតំណាងឲ្យ YC នេះខ្សែកោងហើយលេខ1នេះតំណាងឲ្យបន្ទាត់ L ដែលយើងបានរកឃើញនៅខាងលើបាទអញ្ចឹងនៅត្រង់នេះបញ្ជាក់ថា YC ដល់ YL អញ្ចឹងយើងមិនចាំបាច់ទៅរកឯណាទេយើងមើលស្មើមកដល់ត្រង់នេះអញ្ចឹងលោកគ្រូក៏រៀបចំដាក់បែបហ្នឹងទៅអញ្ចឹងហើយបានជាលោកគ្រូសរសេរថាតាមរយៈ limit ខាងលើគឺចង់ឲ្យអ្នកនរគ្នាមើលត្រង់ហ្នឹងណាបាទអញ្ចឹងនៅពេលដែលធ្វើផលដករួចចម្លើយបាននេះសួរថាចម្លើយហ្នឹងធំជាង0ឬតូចជាង0ប្រកបណាស់គឺតូចជាង0មិនមែនដោយសារតែយើងឃើញសញ្ញាដកមួយនេះទេណាគឺយើងមើលកន្សោមដែលមាន x ដែរកន្សោមដែលមាន x គឺនៅភាគបែងប៉ុន្តែកន្សោមនេះគឺវិជ្ជមាន x ការ៉េយើងគិតទៅ x ការ៉េមួយចំនួនដែលលើកជាការ៉េសុទ្ធតែវិជ្ជមានទាំងអស់ព្រមទាំងបានតែត្រឹមស្មើ0ទេឧទាហរណ៍យើងយក0ជួចូល0ការ៉េឃើញ0ឃើញទេក្រៅពីហ្នឹងបើអ្នកនរគ្នាយកចំនួនបិទណាក៏ដោយតែជួសចូលទៅលើជាការ៉េសុទ្ធតែធំជាង0ទាំងអស់ដកគុណនឹងដកបូកគុណនឹងបូកឃើញទេអញ្ចឹងធំជាងឬស្មើ0ដល់ពេលបូកថែមមួយទៀតផុតលេខ0តែម្ដងគឺធំជាង0ធំជាង0ហើយខាងលើនេះគឺមានសញ្ញាដកធំជាង0គឺសញ្ញាបូកដកចែកនឹងបូកបានដកដូច្នេះកន្សោមនេះគឺជាកន្សោមនៃចម្លើយផលដកយើងឆ្លើយថាតូចជាង0តែម្ដងបាទអញ្ចឹងដល់ពេលដែលតូចជាង0ហើយគ្រប់ x របស់ r យើងឆ្លើយថាក្រាប c នៅខាងក្រោមបន្ទាត់ l ជានិច្ចបាទនេះប្រសិនបើធំជាង0វិញក្រាប c គឺនៅខាងលើហើយឥឡូវយើងបន្តមើលសំណួរគនេះគណនា derivative រួចរកតម្លៃបរិមាធាតុនៃ f ព្រមទាំងសងតារាងអធិរភាពបាទអញ្ចឹងនៅក្នុងលំហាត់នេះក៏មានអីពាក្យកលឹះអីពិបាកក៏ដែរយើងចាប់ផ្ដើមរក derivative តែម្ដងនៅពេលដែលរក derivative លោកគ្រូយកអនុគមដើមមកវិញប៉ុន្តែអ្នកនរគ្នាចង់យកអនុគមថ្មីមកក៏បានដែរអនុគមដែលយើងរៀបទៅជាផលចែកបូកសំណល់លើតួណារកឃើញ a រកឃើញ b ណាយកទម្រង់នឹងមកក៏បានដែរអត់បញ្ហាទេប៉ុន្តែគ្រូយកទម្រង់នេះមកដោយសារគ្រូគិតថាងាយជាងណាអ្នកនរគ្នាងាយជាងលោកគ្រូក៏ចាប់ដើមរកទៅចង់រក derivative នេះគឺជាទម្រង់ផលចែកអ្នកនរគ្នាធ្វើតាមណាគឺប្រើតាមទម្រង់ Euler-Weyl បាទទម្រង់ Euler-Weyl ណាគឺយើងធ្វើ derivative ភាគយកបាទនេះឃើញប៉ុណ្នេះ 2x ព្រោះពេលយើងធ្វើ derivative ភាគយកនេះទៅសន្មទៅមកនេះទៅសន្មថយ1នេះបាន 2x ធ្វើ derivative ភាគយកទៅគុណភាគបែងបន្ទាប់មកយើងដកសម្រាប់វិធីចែកយើងដកណាតែបើសម្រាប់វិធីគុណផលគុណកតាវិញពេលធ្វើ derivative ជាប់ដោយបូកderivative ភាគបែងវិញយើងគិតនៅក្រដាសព្រៀងទៅណា x ការ៉េបូក1ពេលដែលយើងធ្វើ derivative តួ x ការ៉េផ្សេង derivative តួលេខ1ផ្សឹង derivative តួ x ការ៉េបានអីគេនេះទៅសន្មទៅមុខនេះទៅសន្មថយ1បាន 2x derivative តួលេខ0បាទអញ្ចឹងលទ្ធផលគឺបាន 2x បាន 2x យកទៅគុណនឹងភាគយកវិញគឺបាន 2x គូបមិនចឹងភាគយក x ការ៉េតែកុំភ្លេចណាភាគបែងលើកជាការ៉េមានន័យថាពេលដែលយើងធ្វើ derivative ទម្រង់ប្រភាគ
cứ ôi prim vế đỏ về prim ôi chai nắng về cả rề ba trong này làกูcắt bàn tay hai nè rồi này ai para cái đặc biệt cho mà kịch tiền á dân quân beli tay bàn pi ekip nè đọc pi ekip ấy đượcกูtu to tay ở bị bắt tại mà đòn chẳng chậm lại bàn tay pi it quân beli châu chấp chậm lạiกูbảo mùi chiên châu mà đó cao rồi nằm lại bạc mà thiệp và trong ban chậm lại bạc mà thiệp dương ta miến ta rang sinh nhà để về bà trong miền ta rang sinh nhà để về cứ dương từ sắc xa sinh nhà cần sau này anh xong rồi việc máy cứ bây giờ miền hơi được chia cái luôn mẹ nó cà phê mình toàn được chia cái có là cứ bàn gì thay bây giờ miền đài chẳng được chia cái biển nơi từ bây giờ miền đài năng cứ dương sắc xa sinh nhà tại vì dầu tới chỉ cả sai đòi cái bộ mũi lược chia cái thông trình số group ấy là bỏ nu để về thì mũi miền sinh nhà tam phía dầu bà hiện ở phía dầu xóa số đi ở smartphone tới rồi thì ấy chứ nè bà đi ấy smartphone mê cuốn mà mặt ở chạy bàn sôn hơi với bàn sôn hơi dương mình 300 từ rồi thằng cao thì dương rô y ra hai tới anh cúm đó ai thì số chú là hai tới sôn ghế bà đi cất máu chùm lại khơi sôn ở đài rồi hai tới trăm dương từ bao tàng nha còn bị giang đây bốn khác có toàn rô thì cứ có rô khơi ấy hái có từ bao tàng nhà sân chăm có chơi ai thì sôn tam cào ba mươi giờ mà nè thằng này bây giờ mà nè về nè ta đang nhà này expresso này hơi chấm lại này tí ní cứ tranh bô rồi ru cần sau nơi cái đi muối nơi bên để dânศึกษาสิnhá thông tranh đối tối tranh tuổi thông tranh đối cứ đối mê cột a chỉ mê cột rồi bỏ x miền nhà bô chẳng thông tranh đối cứ nhà bô vậy hay thằng chuối ní cứ tôi màuแต่ปันนั้นคือយើងពោពាក្យมันតែទៅប៉ុន្តែការពោពាក្យនេះប្រសិនបើពេលប្រឡងអ្នករកគ្នាមើលទៅដូចជាចង់ខายពេលវេលាឆ្លើយយកតែម្ដងទៅបែបនេះឃើញដកយើងបានព្រួញចោលយើងស្រមៃដល់អញ្ចឹងណាដល់ពេលឃើញបោកយើងបានព្រួយឡើងឃើញទេត្រង់នេះគឺកន្លែងដែលទាបបំផុតហើយប្រើពាក្យបច្ចេកទេសគឺអបរមាធិបបាទហ្នឹងបាទអញ្ចឹងយើងពោលពាក្យមកប្រសិនបើយើងនៅមានពេលវេលាណាត្រង់ x ស្មើ0 nu derivative ស្មើ0បាទនេះតាមតារាងហ្នឹងបញ្ជាក់បែបហ្នឹងណាហើយបដូរសញ្ញាពីដកទៅបូកបាទយើងមើលពីឆ្វេងទៅស្ដាំអត់មើលពីស្ដាំទៅឆ្វេងទេព្រោះអី x បិទពីឆ្វេងទៅស្ដាំដែរអញ្ចឹងចម្លើយ derivative ត្រូវមើលពីឆ្វេងទៅស្ដាំដូចគ្នាបដូរសញ្ញាពីដកទៅបូក nu f មានតម្លៃអបរមាធិបបាទតម្លៃទាបបំផុតណាស្មើ f នៃ0ដែលយើងរកឃើញហ្នឹងតែប៉ុណ្្នឹងជាការស្រេចតទៅនឹងបរមាធិបបាទនៅមានសំណួរតូចមួយទៀតគឺសង់តារាងអធិរភាពបាទការសង់តារាងអធិរភាពគឺអ្នករកគ្នាទៅយកតារាងសញ្ញា derivative ទៅដាក់ចូលទាំងអស់តែម្ដងមិនបាច់គិតច្រើនទេយកទៅដាក់ចូលទៅហើយបង្កើតកឡោនជួរដេមួយទៀតគឺជាកឡោនរបស់អនុគម f យើងប្រើកឡោននោះសម្រាប់បាញ់ព្រួយបញ្ជាក់ទិសដៅអធិរភាពដោយលោកគ្រូបានបាញ់ព្រួយបង្ហាញមកអញ្ចឹងណាបាទនេះឃើញទេអ្នកទាំងអស់គ្នាតារាងអធិរភាពនេះគឺជាតារាងសញ្ញា derivative បាញ់ហើយយើងមានព្រួយបាញ់ចុះបាញ់ឡើងបែបហ្នឹងគឺយើងមើលសញ្ញាដកបើឃើញមានដកយើងបាញ់ព្រួយចុះបើឃើញមានបូកយើងបាញ់ព្រួយឡើងប៉ុន្តែបាញ់មើលផងបង្គោលខាងលើកុំឲ្យបាញ់ព្រួយហួសណាបាញ់ព្រួយហួសអត់ត្រូវទេព្រោះមានបង្គោលគេត្រូវគ្នាជាមួយនឹងតម្លៃលើតម្លៃក្រោមហើយតម្លៃនេះបានមកពីណាតម្លៃហ្នឹងគឺតម្លៃ f នៃ0យើងរកឃើញបាញ់នេះបើ x ស្មើ0 y ឃើញ0គឺក៏ f នៃ x ឃើញ0មានន័យអញ្ចឹងចុះត្រង់មួយនេះបានមកពីណាវិញត្រង់នេះមិនមែន x ស្មើដកអណន្តទេយើងប្រើពាក្យថាខិតចិត្តបើ x ខិតចិត្តដកអណន្តបើ x ខិតចិត្តបូកអណន្តអញ្ចឹងកាលណាយើងប្រើពាក្យថាខិតចិត្តគឺយើងមើលត្រង់ណាមើលត្រង់តែនៅត្រង់ណាដែលមាននិយាយអំពីការខិតចិត្តគឺ limit បាទ limit របស់យើងបានរកឃើញនៅដើមទីគឺអីនេះ limit រកឃើញនៅដើមទី x ខិតចិត្តដល់អនន្តក៏ដោយខិតចិត្តបូកអនន្តក៏ដោយចម្លើយគឺអនុគមខិតចិត្ត1ចឹងយើងក៏ដាក់ខាងនេះក៏1ខាងនេះក៏1បាទនេះត្រូវគ្នាណាលើក្រោមបាទអស់ហើយចំពោះតារាងអធិរភាពទៅប៉ុណ្ណឹងយើងចូលមកដល់សំណួរចុងក្រោយអក្សរខរកចំណុចប្រសពរវាងក្រាបសេនិងអកូអរដនេបាទចំណុចប្រសពគឺគេចង់សម្ដៅថាតើខ្សែកោងនឹងគូកាត់អកូអរដនេនឹងត្រង់
តម្លៃប្រមាណខ្លះទៅត្រង់ចំណុចដែលមាន abscess ប្រមាណ ordinate ប្រមាណមានន័យថាអញ្ចឹងណាហើយ coordinate នេះបងកុំឲ្យច្រឡំជាមួយនឹង ordinate បើយើងនិយាយអំពី ordinate គឺឈរ y y prim y អាហ្នឹងហើយ ordinate តែបើ coordinate សំដៅទៅលើទាំងពីរមានទាំង abscess មានទាំង ordinate អញ្ចឹងចំណុចប្រសពនេះគឺមាននិយាយពីរយ៉ាងណាខ្សែកោងប្រសពមួយ abscess ផងខ្សែកោងប្រសពមួយ ordinate ផងហើយខាងក្រោមនេះគឺខ្សែកោងប្រសពជាមួយបន្ទាត់ L ទៀតបន្ទាត់ L គឺជាអាសន្ទុតដេកតាមរយៈសំណួរខាងលើណាចុងក្រោយគឺសងក្រាបតោះចាប់ដើមបាទលោកគ្រូដាក់អានគុំចូលហើយមានក្រាបតាមដោយអក្សរ C ហ្នឹងលោកគ្រូចាប់ដើមដំបូងលោកគ្រូនិយាយអំពីក្រាប C ជាមួយនឹង ordinate សិនកាលណាយើងចង់បានក្រាប C កាត់ឬក៏ប្រសពជាមួយនឹង ordinate ណា y ណាគឺយើងត្រូវឲ្យ x ស្មើ0ឲ្យស្មើ0ទៅរកឃើញខ្សែកោងកាត់ ordinate ត្រង់ណាហើយនេះជួស0ចូលទៅនឹងអ្នកគ្នាណាប៉ុន្តែការជួស0នេះដូចម្ដងទៅហើយដាក់យកទៅចឹងណាអញ្ចឹងកាលណាជួសឃើញ0យើងឆ្លើយថាម៉េចនាំឲ្យខ្សែកោង C ប្រសពនឹង y prim o y ត្រង់ចំណុចមាន y ស្មើ0ហ្នឹងមានន័យថាខ្សែកោងនៅពេលដែលគូកាត់ ordinate ទៅត្រង់ y ស្មើ0នឹងឯងបាទយើងមើលមួយទៀតខ្សែកោងប្រសពនឹង abscess ខ្សែកោងនឹង abscess គឺយើងឲ្យ y ស្មើ0វិញដើម្បីរកចំណុចប្រសពនៅលើ abscess x ណាអញ្ចឹងនៅពេលដែលយើងឲ្យ y ស្មើ0ហ្នឹងតំណាងឲ្យ y y ស្មើ f នៃ x y ស្មើទម្រង់ប្រភាគអញ្ចឹងបើ y ស្មើ0ឲ្យប្រភាគស្មើ0ខ្លាយដូចជាសមីការមួយយើងដោះស្រាយដោយបំបត្តិភាគបែងទៅយកទៅគុណនឹង0ណាបាត់ទៅចម្លើយទទួលបាន x ស្មើ0បាទ y ស្មើ0ចម្លើយចុងក្រោយគឺ x ស្មើ0បំបត្តិការ៉េបានបូកដកឬការ៉េមិនថាអញ្ចឹងណាប៉ុន្តែយើងមានសរសេរណាបូកដកឬ0អត់មានទេណាគឺ0តែម្ដងឬដប់លោកគ្រូបញ្ជាក់ឬដប់នៅទីនេះព្រោះថាចម្លើយយើងមិនមែនជាចម្លើយមួយទេគឺជាចម្លើយមាន2 x អងនិង x ដឺព្រោះវាជាសមីការដឺក្រទី2នោះប៉ុន្តែដោយសារតែយើងឃើញមានតែមួយក៏ដាក់ពាក្យថាឬដប់ទៅ x អងស្មើ x ដឺហើយត្រង់នេះមានអត្ថន័យរបស់វានេះមើលពណ៌ក្រហមគ្រូដាក់លោកគ្រូដាក់ថាខ្សែកោង C ប៉ះ abscess ត្រង់ x ស្មើ0បាទមានន័យយ៉ាងវិញប្រសិនបើមានឬដប់ចំណុចនោះគឺជាចំណុចប៉ះមិនមែនជាចំណុចកាត់ទេប្រសិនបើមានចម្លើយមួយគឺជាចំណុចកាត់គ្នាឬក៏ចំណុចប្រសពគ្នាប៉ុន្តែបើសិនជាមានឬដប់ចំណុចនោះគឺជាចំណុចប៉ះជួយអ្នកនរគ្នាចំណាំត្រង់នឹងផងណាឥឡូវយើងនិយាយបន្តទៀតចូលទៅដល់ខ្សែកោងជាមួយនឹងបន្ទាត់ L ដែលជាអាសន្ទុតដេកបាទនេះគឺយើងឲ្យវាស្មើគ្នាតែម្ដង y ស្មើ1អញ្ចឹងអានេះក៏ជា y អានេះ y ទៀតអញ្ចឹងឲ្យវាទៅស្មើគ្នាទៅយើងដោះស្រាយរកចម្លើយ x យើងគុណទៅខាងស្ដាំដើម្បីបំបត្តិភាគបែកណាដល់ពេលគុណទៅបានប៉ុណ្ណឹងដល់ពេលយើងបោះ y មកឆ្វេងអស់តែម្ដងឃើញ0បាត់ទៅហើយ0 y ស្មើ1មិនពិតទេព្រោះ0គុណប្រមាណក៏ឃើញ0ដែរឲ្យតែស្មើ1អត់ពិតទេណាកាលណាមិនពិតទេបានន័យថាអត់មានចម្លើយ x បើមិនមានចម្លើយ x ទេយើងឆ្លើយបែបនេះនាំឲ្យខ្សែកោង C មិនកាត់ឬក៏មិនប្រសពបន្ទាត់ឡើយបាទតែប៉ុណ្ណឹងយើងចូលដល់ការសង្ក្រាបតែម្ដងប៉ុន្តែកុំភ្លេចបងប្អូនទាំងឡាយណាដែលជួបចិត្តចាប់អារម្មណ៍ជាមួយនឹងការបង្រៀនដូចជាការពន្យល់នៅកន្លឹះផ្សេងបងប្អូនទាំងឡាយណាដែលថ្មីដែលមិនទាន់បាន follow page របស់លោកគ្រូឬក៏មិនទាន់បាន subscribe channel YouTube របស់លោកគ្រូទេចូលកុំភ្លេច follow page ម្នាក់មួយនិង subscribe channel YouTube ម្នាក់មួយដើម្បីទទួលបាននៅវីដេអូជាច្រើនសម្រាប់ការសិក្សាតាមដានរៀនសូត្រតោះឥឡូវចុងក្រោយចូលដល់ការសង្ក្រាបតើក្រាបនេះលោកគ្រូគូបាននឹងដោយអាស្រ័យទៅលើអ្វីខ្លះទៅមិនថាថ្នាក់វិទ្យាសាស្ត្រសង្គមមិនថាថ្នាក់វិទ្យាសាស្ត្រទេលោកគ្រូបញ្យល់ដូចតែគ្នាគឺមាន3សំខាន់ទី1ត្រូវគូសអាសិមតូតជាមុនប្រសិនបើមានបាទនេះអាសិមតូតមានតែអាសិមតូតមួយគត់គឺអាសិមតូតដេកបន្ទាត់ L ហ្នឹងទី2ត្រូវសំចំណុចពាក់ព័ន្ធនឹងខ្សែកោងបាទខ្សែកោងមានការពាក់ព័ន្ធនឹងអ្វីខ្លះទៅយើងមើលប្រធានលំហាត់សិនបានយើងដឹងបាទទីតាំងធៀបគ្នាដូចអត់មានប្រសពទេ
นี่แต่ตัวนึงปามาเทียบยังย้อนนั่งเมาปามาเทียบมาเราเคยเนี่ยไอโซนอีกไรโซนบ่าไอโซนอีกไรโซนนี่จีจำนวนปามาเทียบไปคือจำนวนอัปปะปามาจำลองมันต้องมาเทียบยังโรเมอร์จำนวนประสอบแซ่เก้าหนังอ่ะออนเนกแซ่เก้าประสอบหนังอ่ะอับซีบ่าบ้านนี่มันแม่งแซ่เก้าประสอบหนังอ่ะออนเนกตรองอีกไรสมาโซนไอ้ยาบาตรองอีกไรสมาโซนโกลโอเราได้นั่นต้องคนนี้hai mươi tiết sai cao nặng áp si ba cái smartphone đấy trong cool ô đã được ngon phần tái nhưng 10 phòng chụp được pa ná nhưng ở pra biệt thật cắt về nhưng pra biệt thật pa mình 20 tiết chụp được sọp sai cao nên mình toàn ở cửa miền chắc nó hai sầm rạp chụp được sọp sầm rạp chụp được đẹp phong chỉ muốn sai cao này miền từ mùi đường cột ná trong bánh chóp cứ dương mơ tà ra á thể được hiệp bà tà ra thể được hiệp nít mình chạy thằng mày mìnhจะทักสายกองจะจังปีเล็กมุ้ยมันแมนเต้คือมันแมนในแบบนั้นเต้การน่ายืนยันปีรูปเพียบยืนเตยเดาเตยรูปเพียบทั้งออกจังตรงนี้บานในท้าสายกองจะจังปีอาซิมโตเดกแมนนั่นนั่นทั้งนี้คืออาซิมโตเดกนะสายกองจะจังปีอาซิมโตเดกโจเตยการจำนวนอะปะปะมาเทียบรูดล้างเตยขัดเจ็ดอาซิมโตเดกเว้นvàมีในแบบนั้นมาลองเตี้ยสายกองจะเจนปีอาสมตัวเด็กโจทย์การจำนวนจะปะปะมารูดล้างตะขัดเจ็ดอาสมตัวเด็กบ่านี่อาสมตัวเด็กจังทัวร์ดำเนินจะเจนเต๋อยืมปลาอุปกรณ์ไปช่วยក្នុងការសង់រូបណានេះបងប្អូនទាំងអស់គ្នាអាចប្រើឧបករណ៍នឹងក៏បានប្រើឧបករណ៍មួយទៀតគឺរៀងតូចជាងនេះឧបករណ៍សម្រាប់សង់ប៉ារ៉ាបូលប្រើមួយណាក៏បានដែរដែលអាចជួយបងប្អូនបានប្រសិនបើអ្នករកគ្នាប្រើដៃអាចញីញ័រអាចភ័យផងទៅធ្វើរូបអត់ស្អាតណាចឹងអំបញ្ញវិញយើងថាខ្សែកោងចាក់ចេញពីអាសន្ទុដេកបាទចាក់ចេញទៅនេះចំណុចពាក់ព័ន្ធមានតែមួយហ្នឹងគឺចំណុចអបបរមាទម្លាក់ចុះមកហើយក៏ឡើងទៅវិញខិតចិត្តអាសន្ទុដេកដដែលតែប៉ុណ្្នឹងរូបសាមញ្ញមែនតើអត់មានត្រូវការតម្លៃលេខជំនួយទេតែប៉ុណ្្នឹងគឺយើងអាចសង់បានហើយដោយមានការយឹតយោង3ករណីទី1សង់អាសន្ទុទី2សង់ចំណុចពាក់ព័ន្ធទី3មើលតារាធាតុភាពតែប៉ុណ្្នឹងគឺជាការស្រេចហើយក៏ឈានជួបមកដល់ទីបញ្ចប់នៃការចែករំលែកជូនលំហាត់អនុគមត្រៀមប្រឡងសញ្ញាបត្រចំពោះបងប្អូនថ្នាក់វិទ្យាសាស្ត្រសង្គមផងដែរនៅពេលនេះលោកគ្រូសូមសម្រាប់ហើយជួបគ្នានៅឱកាសក្រោយជូនពរអ្នកទាំងអស់គ្នាឲ្យមានសុខភាពល្អ